ជម្រាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំនៅក្នុងคลิปថ្មីសៀវភៅថ្មីទៀតហើយហើយថ្ងៃនេះខ្ញុំនឹងអានសៀវភៅក្បាលថ្មីមួយទៀតដែលនិយាយអំពីជីវប្រវត្តិរបស់ណាប៉ូឡេអុងណាប៉ូឡេអុងបើយើងធ្លាប់ឮនិយាយតតគ្នាថាជាអធិរាជរបស់ប្រទេសបារាំងមួយរូបដែលពោពេញទៅដោយឥទ្ធិពលអំណាចរួមទាំងអវ័យដែលជាភាពពិសេសពីខ្លួនរបស់គាត់អញ្ចឹងថាតើគាត់មានភាពពិសេសអ្វីខ្លះនេះជាសិភៅដែលសង្ខេបដែលសិភៅនេះគឺពាក្យកណ្ដាលគឺសរសេរជាភាសាខ្មែរហើយពាក្យកណ្ដាលទៀតគឺសរសេរជាភាសាអង់គ្លេសតែជាទូទៅខ្ញុំតែងតែអានភាសាខ្មែរឲ្យបងប្អូនស្ដាប់បាទមិនបានអានភាសាអង់គ្លេសទេងាយស្រួលព្រោះខ្ញុំចង់សម្ដៅទៅលើបងប្អូនដែលចូលចិត្តស្ដាប់ជាភាសាខ្មែរហើយខ្ញុំចូលចិត្តនិទានចូលចិត្តអានបាទដូចគ្នាគឺជាសិភៅរបស់ Idea Book ដែលមានការប្រែសម្រួលដោយទ្រពវិជ្ជាបាទគឺបើនិយាយឈ្មោះពេញគឺ Napoleon Bonaparte បាទអញ្ចឹងស្ដាប់ជាមួយខ្ញុំដូចតទៅ Napoleon Bonaparte គឺជាមហាអធិរាជនៃប្រទេសបារាំងព្រះអង្គបានបង្កើតស្នាដៃដ៏អស្ចារ្យគ្រប់សម័យកាលក្នុងប្រវត្តិសាស្ត្រពិភពលោកដោយសារសេចក្តីក្លាហាននិងអង់អាចរបស់ទ្រង់ទ្រង់គឺជាអ្នកការទូតនិងជាអ្នករដ្ឋការដ៏ឆ្នើមក្នុងនាមជាទាហានក្លាហាននិងមានវីរភាពម្នាក់ណាប៉ូឡេអុងដកដាវប្រយុទ្ធនិងសត្រូវភ្លាមដោយមិនគិតគូរច្រើនទេទ្រង់ល្បីល្បាញខាងយុទ្ធសាស្ត្រធ្វើសង្គ្រាមយ៉ាងឃោរឃៅដែលឈានមុខគេក្នុងចំណោមមេដឹកនាំផ្ដាច់ការទាំងអស់នៅលើពិភពលោកព្រះអង្គចាប់កំណើតនៅខូស៊ីខាន់ដែលមានឈ្មោះថាណាប៉ូលេអុនឬក៏ណាប៉ូលេអុននៅក្នុងទីក្រុងអាយ៉ាស៊ីអូនៅលើកោះខូស៊ីកាក្បែរប្រទេសបារាំងព្រះអង្គប្រសូតនៅថ្ងៃទី15ខែសីហាឆ្នាំ1769នៅពេលនោះរដ្ឋាភិបាលបារាំងទើបតែយកកោះខូស៊ីកាជាទឹកដីរបស់ខ្លួននៅពេលចាប់កំណើតព្រះនាមរបស់ទ្រង់គឺណាប៉ូឡេអុងឌីបូណាប៉ាតក្រោយមកទ្រង់កែសម្រួលឲ្យត្រូវនឹងសំនៀងភាសាបារាំងគឺណាប៉ូឡេអុងបូណាប៉ាតគ្រួសាររបស់ណាប៉ូឡេអុងគឺជាអភិជនជនជាតិអ៊ីតាលីខ្សែអ៊ីតាលីរស់នៅកោះខូស៊ីកាឪពុកឈ្មោះថាកាឡូបូណាប៉ាតជាមេធាវីហើយត្រូវបានតែងតាំងជាអ្នកតំណាងតុលាការលូវីទី16នៃប្រទេសបារាំងក្នុងឆ្នាំ1778ដែលគាត់បាននៅទីនោះជាច្រើនឆ្នាំណាប៉ូឡេអុងគឺជាក្មេងរពិលរពោចនិងចូលចិត្តបំផ្លិចបំផ្លាញតាំងពីកុមារភាពមកម្ល៉េះគាត់មានឈ្មោះហៅក្រៅថារ៉ាប៊ូលីយ៉ុងប្រែថាអ្នកឆាឆៅឬក៏អ្នកអុកឡុកនេះជារូបគំនូររបស់ណាប៉ូឡេអុងជាមួយនឹងម្ដាយបាទជាមួយនឹងម្ដាយកាលណាប៉ូឡេអុងនៅពីតូចម្ដាយគឺជាអ្នកដែលមានឥទ្ធិពលខ្លាំងលើណាប៉ូឡេអុងវិន័យតឹងរឹងរបស់ម្ដាយគាត់ម្ដាយគាត់ឈ្មោះថាម៉ារីយ៉ាលេទីស៊ីយ៉ារ៉ាម៉ូលីណូគឺវិន័យម្ដាយគាត់បានធ្វើឲ្យគាត់នឹងคล้ายជាទាហានគឺទាហានក្លាហានមួយរូប
ម៉ារីយ៉ាជាអ្នកមានឥទ្ធិពលខ្លាំងបំផុតនៅលើជីវិតរបស់ណាប៉ូលេអុងម៉ារីយ៉ាម្ចាស់បំណុលទៀតគឺជាម្ដាយរបស់គាត់ក្នុងសម័យនោះបដិវត្តបារាំងបានជ្រួតជ្រាបស្មារតីរបស់យុវជនបារាំងណាប៉ូលេអុងក៏បានទទួលឥទ្ធិពលពីបដិវត្តដែលជំរុញឲ្យគាត់មានចំណង់និងចរិតឆ្លៀនពៀនណាប៉ូលេអុងដឹងថាការចូលបម្រើកងទ័ពគឺជាអាជីពតែមួយគត់សម្រាប់គាត់ក្នុងឆ្នាំ1979គាត់ចូលសាលាយោធាបារាំងនៅទីក្រុងតូចមួយគឺ Brenay-le-Château នៅក្បែរ Comtois នៅពេលនោះគាត់អាយុបាន9ឆ្នាំមុនចូលសាលាយោធាគាត់ត្រូវរៀនភាសាបារាំងដូច្នេះហើយណាប៉ូលេអុងទៅរៀនភាសាបារាំងនៅសាលាអូទុនទោះបីជាយ៉ាងណាក៏ដោយគាត់និយាយភាសាបារាំងមានសំនៀងបែបអ៊ីតាលីអស់មួយជីវិតរបស់គាត់និងមិនចេះប្រកបពាក្យណាមួយឲ្យបានត្រឹមត្រូវតាមបែបបទល្អចាស់នោះទេនៅទីបំផុតគាត់ក៏បានបញ្ចប់ការសិក្សាពីសាលាយោធានៅឆ្នាំ1784បន្ទាប់មកណាប៉ូលេអុងបានចូលសាលាយោធា École Royale Militaire នៅទីក្រុងប៉ារីសហើយបានបញ្ចប់វគ្គសិក្សារយៈពេល2ឆ្នាំឲ្យនៅត្រឹមតែ1ឆ្នាំប៉ុណ្ណោះមេប្រយោគបានវិនិច្ឆ័យគាត់ថាបានអនុវត្តការសិក្សាវិទ្យាសាស្ត្រអរូបីឆ្ងល់តិចតួចចំពោះវិទ្យាសាស្ត្រផ្សេងទៀតហើយមានចំណេះដឹងពិតប្រាកដផ្នែកគណិតវិទ្យានិងភូមិវិទ្យាណាប៉ូលេអុងក៏បានសិក្សាកំភ្លើងធំនៅសាលាយោធាអេកូលេមីលីទែរដែរនៅពេលបញ្ចប់ការសិក្សាខែកញ្ញាឆ្នាំ1785គាត់ត្រូវបានតែងតាំងជាអនុសេនីយ៍ត្រីនៃកងកំភ្លើងធំក្នុងកងទ័ពបារាំងហើយបានចូលកាន់តួនាទីថ្មីនៅខែមករាឆ្នាំ1886នៅពេលនោះគាត់អាយុ16ឆ្នាំ16ឆ្នាំមេកងកំភ្លើងធំគាត់ចាប់ផ្ដើមបង្ហាញស្នាដៃនៅពេលនោះទីក្រុងទូឡុងកើតមានបដិវត្តប្រឆាំងរបបផ្ដាច់ការនិងត្រូវបានកាន់កាប់ដោយកងទ័ពអង់គ្លេសណាប៉ូលេអុងបានរៀបចំផែនការមួយដ៏ជោគជ័យគាត់តម្រង់កំភ្លើងដាក់ពងអងអេគូលីតេដើម្បីគំរាមដល់កងនាវាអង់គ្លេសនៅកំពង់ផែនិងបង្ខិតបង្ខំឲ្យគេជម្លៀសខ្លួនចេញបន្ទាប់មកកងទ័ពបារាំងបានទម្លាក់គ្រាប់បែកលើកងទ័ពជើងទឹកនិងជើងគោករបស់អង់គ្លេសយ៉ាងក្លាហានដែលឈានទៅដល់ការដណ្ដើមបានទីក្រុងទូឡុងមកវិញនៅអំឡុងពេលវាប្រហារដល់ជោគជ័យណាប៉ូលេអុងបានត្រូវរបួសត្រង់ផ្លូវប៉ុន្តែគាត់ត្រូវបានដំឡើងឋានន្តរស័ក្តិជាឧត្តមសេនីយ៍ត្រីសកម្មភាពរបស់គាត់បានទទួលការចាប់អារម្មណ៍ពីគណៈកម្មាធិការសុវត្ថិភាពសាធារណៈហើយគាត់គឺជាមិត្តជិតស្និទ្ធរបស់លោកAugustine Robespierre គឺជាប្អូនប្រុសរបស់មេដឹកនាំបដិវត្ត Maximilien Robespierre ដោយហេតុនេះហើយគាត់ត្រូវបានដកតំណែងនិងដាក់គុកនៅឯពន្ធនាគារ Château d'Antibé នៅថ្ងៃទី6ខែសីហាឆ្នាំ1794ក្រោយពីការផ្ដួលរំលំបងប្រុស Robespierreណាប៉ូលេអុងត្រូវបានដោះលែងក្នុងរយៈពេល2សប្តាហ៍ប៉ុន្តែដល់ពេលនោះគ្មានតំណែងទំនេរសម្រាប់គាត់ទេនៅក្នុងគូជួរកងទ័ពបារាំងណាប៉ូលេអុងបានសង្កត់ចិត្តយ៉ាងខ្លាំង
គាត់ចង់ចូលរួមជាមួយកងទ័ពទួរគីវិញម្ដងប៉ុន្តែគាត់បានទំនាក់ទំនងជាមួយនឹងប៉ូលបារ៉ាសដែលបានខាត់គាត់មិនឲ្យទៅចូលរួមបម្រើកងទ័ពទួរគីឡើយផ្ទុយទៅវិញបារ៉ាសបានជំរុញណាប៉ូឡេអុងឲ្យចូលរួមជាមួយគាត់នៅឆ្នាំ1795នៅទីក្រុងប៉ារីសពួករាជានិយមនិងពួកប្រជាបដិវត្តបានរៀបចំការតវ៉ាប្រឆាំងនឹងសន្និបាតជាតិនៅថ្ងៃទី3ខែតុលាណាប៉ូឡេអុងបានទទួលបញ្ជាកងកម្លាំងដើម្បីការពារសន្និបាតនៅព្រះរាជវាំងទូលេរេសគាត់បានរឹបអូសកំភ្លើងធំជាច្រើនដោយការជួយពីមេទ័ពសេះវ័យក្មេងម្នាក់ឈ្មោះថាហូអាឃីមមូរ៉ាត់ដែលក្រោយមកបានក្លាយជាបងថ្លៃរបស់គាត់គាត់បានប្រើកំភ្លើងធំនៅថ្ងៃបន្ទាប់ដើម្បីបណ្ដេញខ្មាំងសត្រូវជោគជ័យនេះបានធ្វើឲ្យគាត់ទទួលបាននូវកិត្តិស័ព្ទទ្រព្យសម្បត្តិនឹងការឧបត្ថម្ភពីមេដឹកនាំគឺលោកបាការ៉ាសពី3ថ្ងៃក្រោយមកណាប៉ូឡេអុងជំពាក់ចិត្តជាមួយអតីតស្រីកំណាន់របស់លោកគឺឈ្មោះថាយូសេពីណេដឺបូហានយូសេពីណេដឺបូហានេសនៅថ្ងៃទី9ខែមីនាឆ្នាំ1796ណាប៉ូឡេអុងបូណាប៉ាតបានរៀបការជាមួយនឹងយូសេពីណេប៉ុន្មានថ្ងៃក្រោយពីគាត់រៀបការណាប៉ូឡេអុងបានកាន់កាប់កងទ័ពនៃប្រទេសអ៊ីតាលីដោយដឹកនាំកងទ័ពឈ្មោះទៅរកជ័យជំនះទូទាំងទ្វីបអឺរ៉ុបគាត់បានទទួលរហស្សនាមថាកំពូលតូសំទោសកូនពលតូដែលឆ្លុះបញ្ចាំងពីការស្រឡាញ់រាប់អានរបស់គាត់ចំពោះទាហានរបស់គាត់ក្នុងរយៈពេលដ៏ខ្លីកូនពលតូបានបណ្ដេញប្រជាជនអូទ្រីសចេញពីទីក្រុងឡាំបាឌីហើយកំទេចកងទ័ពនៃប៉ាល់ប៉ាល់ស្តេតក្រោយមកណាប៉ូឡេអុងបានដឹកនាំកងទ័ពចូលប្រទេសអូទ្រីសលទ្ធផលដែលទទួលបានគឺសន្ធិសញ្ញាកាំពូហ្វូមីអូដែលជួយបារាំងគ្រប់គ្រងទឹកដីប្រទេសអ៊ីតាលីនៅប៉ែកខាងជើងព្រមទាំងតំបន់ទំនាបនិងរីណេឡែនក៏ប៉ុន្តែចំណុចមួយក្នុងសន្ធិសញ្ញាគឺបានសន្យាថាយកទីក្រុងវេនីសទៅឲ្យប្រទេសអូទ្រីសវិញបន្ទាប់មកណាប៉ូឡេអុងបានវាចូលទីក្រុងវេនីសនិងបង្ខំឲ្យចោះចាញ់ប្រគល់ទីក្រុងនេះដោយបញ្ចប់ឯករាជ្យជាង1000ឆ្នាំក្រោយមកណាប៉ូឡេអុងបូណាប៉ាតរៀបចំទឹកដីអ៊ីតាលីភាគច្រើនដែលគាត់គ្រប់គ្រងដោយបារាំងឲ្យចូលទៅក្នុងទឹកដីសាធារណៈស៊ីសាល់ពីណេគាត់មានសមត្ថភាពអស្ចារ្យក្នុងការប្រើយុទ្ធសាស្ត្រកងកំភ្លើងធំជាកម្លាំងចល័តដើម្បីគ្រប់គ្រងកងថ្មើរជើងគាត់ពូកែខាងប្រើល្បិចកលនឹងដឹងថាពេលណាត្រូវវាយលុកពេលណាត្រូវទប់ទល់ដកថយគាត់អាចយកចំណេះដឹងពីយុទ្ធសាស្ត្រក្នុងការធ្វើសង្គ្រាមទៅអនុវត្តក្នុងស្ថានភាពជាក់ស្ដែងក្រោយមកទៀតក៏រៀបរាប់ប្រាប់ថាខ្ញុំបានប្រយុទ្ធក្នុងសមរភូមិចម្បាំង60សមរភូមិហើយខ្ញុំមិនបានរៀនអ្វីមួយសោះចំពោះរឿងដែលខ្ញុំមិនបានដឹងនៅគ្រាដំបូងនោះគឺគាត់អត់បានរៀនអីទេប៉ុន្តែគាត់ចូលច្បាំងបាន60ដងឈ្នះបាទនេះគឺជារូបកំនូដែលណាប៉ូឡេអុងបានរៀបការជាមួយយូសេពីណេដែលជាភរិយារបស់គាត់ហ្នឹងបាទណាប៉ូឡេអុងបានប្រើចារបរោះដើម្បីប្រមូលព័ត៌មានពីកម្លាំងសត្រូវហើយបានបិទបាំងការដាក់ពង្រាយកងទ័ពរបស់ខ្លួនគាត់តែងតែឈ្នះច្បាំង
ដោយប្រមូលផ្ដុំកម្លាំងទៅលើសត្រូវខ្សោយក្នុងចំណោមជោគជ័យធំធេងរបស់គាត់គឺចម្បាំងដែលបង្ហូរឈាមនៅក្នុងតំបន់ Montenote នៅតំបន់ Mondovi នៅតំបន់ Acola នៅ Rivoli និង Campo Formio កងទ័ពរបស់ណាប៉ូលេអុងបានបំពេញច្បាប់ទម្លាប់ដោយសង្គ្រាមសតវត្សទី18ហើយបើកសក្តានុពលថ្មីក្នុងប្រវត្តិសាស្ត្រយោធានៅពេលធ្វើយុទ្ធនាការក្នុងប្រទេសអ៊ីតាលីមេទ័ពណាប៉ូលេអុងបានមានឥទ្ធិពលខ្លាំងលើនយោបាយបារាំងគាត់បានបោះពុម្ពកាសែត2ដែលលួតអាងពីកងទ័ពជើងគោករបស់គាត់ក្នុងខែមីនាឆ្នាំ1797គាត់បានបង្កើតកាសែតទី3ដែលបានបោះពុម្ពផ្សាយនៅទីក្រុងប៉ារីសមានឈ្មោះថា Le Journal de Bonaparte et de Homme Voltaire នៅទីបំផុតគាត់បានត្រឡប់មកប្រទេសបារាំងវិញក្នុងនាមជាវីរៈបុរសជាអ្នកសង្គ្រាមនិងមានកម្លាំងលើសលប់ក្នុងជួររដ្ឋាភិបាលដែលមានប្រជាប្រិយខ្លាំងជាងបណ្ដាមេដឹកនាំផ្សេងៗក្នុងឆ្នាំ1798វ័យ29ឆ្នាំណាប៉ូលេអុងបានទទួលបញ្ជាដឹកនាំកងទ័ពបារាំងប្រយុទ្ធជាមួយអេស៊ីបដើម្បីផ្ដាច់ផ្លូវពាណិជ្ជកម្មរបស់អេស៊ីបនៅសម័យនោះអេស៊ីបគឺជាខេត្តមួយរបស់ចក្រភពអូតូម៉ាន់ចម្បាំងទី1របស់ណាប៉ូលេអុងគឺប្រឆាំងនឹងពួកម៉ាមេលូកេសមហាអំណាចចាស់ក្នុងមជ្ឈមបូព៌ាដែលមានចម្ងាយប្រហែលជា4ម៉ាយពីប្រាសាទពីរ៉ាមីតកងទ័ពរបស់ណាប៉ូលេអុងបានយកឈ្នះលើពួកអេស៊ីបនៅសមរភូមិប្រាសាទពីរ៉ាមីតប៉ុន្តែនៅសមរភូមិទន្លេនីលកងទ័ពរបស់ណាប៉ូលេអុងបានទទួលការបរាជ័យយ៉ាងអាម៉ាស់ដោយសារតែកងទ័ពរបស់មេទ័ពណែលសុននៅថ្ងៃទី1ខែសីហាកងនាវាចររបស់អង់គ្លេសបានរកឃើញនាវាចម្បាំងបារាំងចតនៅទីតាំងការពារយ៉ាងរឹងមាំនៅឆកសមុទ្រអាប៊ូគៀកងទ័ពបារាំងជឿថាពួកគេត្រូវរងការវាយប្រហារតែម្ខាងហើយម្ខាងទៀតត្រូវបានការពារដោយច្រាំងប៉ុន្តែកងនាវាចរអង់គ្លេសក្រោមការដឹកនាំរបស់មេទ័ពHoratio Nelson អាចបើកនាវាចំកណ្ដាលចូលចន្លោះដីនឹងខ្សែបន្ទាត់ព្រំដែនបារាំងដែលជាហេតុធ្វើឲ្យអាចវាយប្រហារទៅលើទ័ពបារាំងទាំងសងខាងអញ្ចឹងមានតែនាវាបារាំង2គ្រឿងត្រូវបានចាប់ឲ្យបំផ្លាញចោលការវាយប្រហាររបស់ Nelson គឺជារឿងមួយគួរភ័យផ្អើលប្រជាជនអង់គ្លេសប្រហែលជា250នាក់ប្រជាជនបារាំងនោះគឺ1700នាក់ត្រូវបានស្លាប់កងកម្លាំងរបស់ណាប៉ូលេអុងតិចជាងទ័ពសេះបាទគឺមាន 25,000 នាក់ហើយទ័ពសេះគឺមានដល់ទៅ 100,000 នាក់ប៉ុន្តែណាប៉ូលេអុងមានប្រៀបដោយសារតែយុទ្ធសាស្ត្ររបស់គាត់គាត់ក្រោយមកក៏ជោគជ័យក្នុងការពង្រឹងអំណាចនៅអេស៊ីបនៅដើមឆ្នាំ1799គាត់ដឹកនាំកងទ័ពចូលខេត្តអូតូម៉ាន់នៃតំបន់ស៊ីរីយ៉ាបច្ចុប្បន្នប្រទេសអ៊ីស្រាអែលហើយបានកម្ចាត់កម្លាំងអូតូម៉ាន់នៅក្នុងចម្បាំងជាច្រើនប៉ុន្តែពេលនោះកងទ័ពរបស់គាត់ចុះទន់ខ្សោយដោយសារតែជំងឺនិងការផ្គត់ផ្គង់តែទួយគាត់ត្រូវបានបង្ខំឲ្យត្រឡប់មកអេស៊ីបវិញពេលត្រឡប់មកពីអេស៊ីបវិញនៅខែកក្កដាណាប៉ូលេអុងបូណាប៉ាតបង្ក្រាបការឈ្លានពានទាំងលើគោកលើសមុទ្ររបស់អូតូម៉ាន់នៅឯតំបន់អាប៊ូគៀនិយាយទៅប្រទេសអ៊ីស្រាអែលសម្បូរសង្គ្រាមមែនណោះបាទតាំងពីវាយគ្នាដើមកបិត
រហូតដល់កភ្លើងរហូតដល់ឥឡូវវិជាសាស្ត្រមីស៊ីលទៀតបាទបេសកកម្មចម្លែករបស់អេស៊ីបគឺដាក់បញ្ចូលអ្នកវិទ្យាសាស្ត្រមួយក្រុមធំនៅក្នុងកងកម្លាំងឈ្លានពានរបស់បារាំងមនុស្សមួយចំនួនគិតថាការដាក់ពង្រាយអ្នកប្រាជ្ញបង្ហាញពីការបដិញ្ញាចិត្តរបស់ណាប៉ូលេអុងចំពោះគោលការណ៍នៃការយល់ដឹងខ្ពស់នៅពេលយុទ្ធនាការអេស៊ីបនឹងត្រឹងណាប៉ូលេអុងបានបោះបង់អេស៊ីបហើយចាកចេញទៅទីក្រុងប៉ារីសនៅខែសីហាឆ្នាំ1799គាត់ទុកកងទ័ពឲ្យស្ថិតនៅក្រោមការដឹកនាំរបស់សេនាប្រមុខ Kleber ហើយក្រោយមកកងទ័ពជើងទឹកអង់គ្លេស Kate បានបញ្ជូនកម្លាំងដែលមានទ័ពMamelukes 30,000 នាក់វាយប្រហារទាំងផ្លូវទឹកនិងផ្លូវគោកជាមួយសេនាប្រមុខ Kleber អញ្ចឹងកងទ័ព Mamelukes បានកំចាត់សមរភូមិ Heliopolis នៅខែមីនាឆ្នាំ1800គុណសេនាប្រមុខ Kleber បានបង្ក្រាបការបះបោមួយនៅទីក្រុងកៃរ៉ូដែរបាទហើយប៉ុន្តែខែមិថុនាឆ្នាំ1800សេនាប្រមុខរូបនេះត្រូវបានធ្វើឃាតដោយនិស្សិតជនជាតិស៊ីរីយ៉ាម្នាក់ស៊ីរីយ៉ានេះគឺស៊ីរីបាទក្នុងឆ្នាំដដែល1800ណាប៉ូលេអុងបានដឹកនាំកងទ័ពបារាំងយ៉ាងជោគជ័យនៅសមរភូមិ Marengo គឺប្រឆាំងកម្លាំងទ័ពអូទ្រីសដែលកំពុងកាន់កាប់ភ្នំអាល់គាត់បានរៀបចំសន្ធិសញ្ញាសន្តិភាពទីក្រុងលីអូបែននៅឆ្នាំ1801និងសន្តិភាពទីក្រុងអាមែននៅឆ្នាំ1802ដែលបានបញ្ចប់បដិវត្តជំលោះនិងសង្គ្រាមមួយទសវត្សរ៍គាត់ក៏បានផ្សះផ្សាជាមួយសម្ដេចប៉ាបតាមរយៈកិច្ចព្រមព្រៀងជាមួយសម្ដេចប៉ាបដ៏មានប្រជាប្រិយភាពដែលបន្ធូរការរឹតបន្តឹងនិងដាក់ការដាក់ទណ្ឌកម្មលើវិហារគ្រីស្ទដោយសារតែបដិវត្តស្ថានភាពកងទ័ពកាន់តែប្រសើរឡើងក្នុងទីក្រុងប៉ារីសដោយសារតែជោគជ័យជាច្រើនពួកសាធារណរដ្ឋបានដួលរលំប៉ុន្តែក្រុមមេដឹកនាំ Directory ដែលពុករលួយនិងគ្មានសមត្ថភាពមិនមានប្រជាប្រិយភាពជាមួយសាធារណជនបារាំងជាងពេលមុនចឹងណាប៉ូលេអុងគឺត្រូវបានតាក់ទងដោយមេដឹកនាំម្នាក់ឈ្មោះថា CS ដែលស្វែងរកការគ្រប់គ្រងពីគាត់ដើម្បីធ្វើរដ្ឋប្រហារផ្ដួលរំលំរដ្ឋធម្មនុញ្ញតែម្ដងផែនការក្បត់នេះមានការចូលរួមពីបងប្រុសណាប៉ូលេអុងឈ្មោះថា Lucien ដែលធ្វើជាអ្នកតំណាងក្រុមប្រឹក្សាមានសមាជិក500នាក់និងមេដឹកនាំ Roger Ducos រួមទាំង Talleyrand នៅថ្ងៃទី9ខែវិច្ឆិកានិងថ្ងៃបន្ទាប់កងទ័ពដែលដឹកនាំដោយណាប៉ូលេអុងបានដណ្ដើមយកសិទ្ធិអំណាចគ្រប់គ្រងនិងបំបែកក្រុមប្រឹក្សានីតិបញ្ញត្តិណាប៉ូលេអុងស៊ីយ៉េសនិងឌុយកូសត្រូវបានតែងតាំងជាកុងស៊ុលបណ្ដោះអាសន្នដើម្បីដឹកនាំរដ្ឋាភិបាលទោះបីជាយ៉ាងណាក៏ដោយណាប៉ូលេអុងបានពង្រៀងរដ្ឋធម្មនុញ្ញឆ្នាំទី8និងជាប់ឆ្នោតជាកុងស៊ុលទី1 First Consul ប្រជាប្រិយភាពរបស់ណាប៉ូលេអុងកាន់តែកើនឡើងគាត់បានធ្វើកម្ដៅទម្រង់ជាច្រើនរួមមានការធ្វើមជ្ឈការលើការគ្រប់គ្រងក្រសួងវិស័យអប់រំឧត្តមសិក្សាប្រព័ន្ធពន្ធដារធនាគារកណ្ដាលច្បាប់ប្រព័ន្ធផ្លូវថ្នល់ហើយនិងបលាយគាត់ក៏បានអនុវត្តកម្ដៅទម្រង់ស៊ីវិលនៅប្រទេសបារាំងដោយប្រកាសប្រើច្បាប់ណាប៉ូលេអុងឬក៏ច្បាប់រដ្ឋប៉ាវេនីច្បាប់រដ្ឋប៉ាវេនីមានសារៈសំខាន់រហូតមកទល់សព្វថ្ងៃនេះក្នុងប្រទេសជាច្រើន
ច្បាប់នេះត្រូវបានរៀបរៀងដោយគណៈកម្មាធិការជំនាញច្បាប់ក្រោមការត្រួតពិនិត្យរបស់លោក Jean-Jacques Régis de Cambaceres ដែលកាន់តំណែងកុងស៊ុលទី2ចាប់ពីឆ្នាំ1799រហូតដល់ឆ្នាំ1804ច្បាប់ផ្សេងទៀតត្រូវបានអនុម័តដោយណាប៉ូឡេអុងដើម្បីរៀបចំច្បាប់ពាណិជ្ជកម្មនិងច្បាប់ព្រហ្មទណ្ឌដោយសារតែកិច្ចការនេះគាត់ត្រូវបានជ្រើសជាកុងស៊ុលមួយជីវិត Consul for life នៅថ្ងៃទី2ខែធ្នូឆ្នាំ1804ណាប៉ូឡេអុងត្រូវបានអភិសេកជាអធិរាជនៃប្រទេសបារាំងថ្ងៃ2ខែធ្នូ1804នេះជារូបគំនូណាប៉ូឡេអុងត្រូវបានគេអភិសេកជាអធិរាជបាទនៅក្នុងពិធីអធិកធម៌មួយដែលការរៀបអភិសេកនោះគឺ Notre Dame de Paris ភរិយារបស់ណាប៉ូឡេអុង Josephine ត្រូវបានអភិសេកជាអធិរាជនីអនុស្សរ័យឯកដែលគាត់ទុកចិត្តបំផុតបានទទួលតំណែងសំខាន់សំខាន់នៅក្នុងជួរកងទ័ពបារាំងបន្ទាប់មកនៅវិហារធំទីក្រុងមីឡានថ្ងៃទី26ខែឧសភាឆ្នាំ1805ណាប៉ូឡេអុងត្រូវអភិសេកជាព្រះមហាក្សត្រនៃប្រទេសអ៊ីតាលីដោយបំពាក់មកុដដែកលំបាឌីដូច្នេះកំណត់សម្គាល់បន្តិចនេះខ្ញុំចង់ទីមទាឲ្យបងប្អូនចាប់អារម្មណ៍ដែរឆ្នាំ1804ណាប៉ូឡេអុងជាអធិរាជប្រទេសបារាំងឆ្នាំ1805ណាប៉ូឡេអុងជាមហាក្សត្រនៃអ៊ីតាលីគិតទៅមិនធម្មតាទេណាប៉ូឡេអុងបាទតំណែង2ជាក្សត្ររបស់ប្រទេស2តែម្ដងបើយើងនិយាយស្រួលស្ដាប់មនុស្សម្នាក់ជាស្ដេចរបស់ប្រទេស2មិនធម្មតាទេណាបាទអ្វីដំណើរការល្អបានតែរយៈពេលខ្លីប្រជាជនសប្បាយចិត្តក្នុងសម័យកាលណាប៉ូឡេអុងប៉ុន្តែចរិតផ្ដាច់ការរបស់ណាប៉ូឡេអុងនៅតែមានដូច្នេះហើយជនដែលប្រឆាំងនឹងទ្រង់គឺត្រូវបានកំចាត់ចោលយ៉ាងព្រៃផ្សៃដោយសារតែគោលនយោបាយនេះស្ដេចណាប៉ូឡេអុងមានសត្រូវជាច្រើនទូទាំងទ្វីបអឺរ៉ុបហេតុដូច្នេះហើយឥឡូវនេះសត្រូវរបស់ទ្រង់បានប្រមូលផ្ដុំគ្នាហើយបង្កើតជាសម្ព័ន្ធភាពទី3ដើម្បីផ្ដួលរំលំទ្រង់ណាប៉ូឡេអុងបានដឹងពីផែនការខុបខិតទាំងនេះហើយមានប្រតិកម្មដោយបង្កើតកងកម្លាំងធំមួយដែលហៅថា The First Great Army ដើម្បីឈ្លានពានអាណាចក្រអង់គ្លេសទោះបីជាយ៉ាងណាក៏ដោយមេទ័ពជើងទឹក Horatio Nelson បានបំផ្លាញគោលបំណងរបស់ព្រះអង្គនៅក្នុងសង្គ្រាម Trafalgar ដ៏ល្បីល្បាញនាឆ្នាំ1805ប៉ុន្តែណាប៉ូឡេអុងគឺជាអ្នកចម្បាំងខ្លាំងហើយចាប់ផ្ដើមបង្កើតទ័ពឡើងវិញទាន់ពេលគាត់ហៅមេទ័ពមកជួបជុំគ្នាពេលនោះសភាពការកងកម្លាំងក្រុងអាមីរបស់ព្រះអង្គមានទាហានចំនួន200,000នាក់ណាប៉ូឡេអុងត្រៀមលក្ខណៈវាយម្ដងទៀតព្រះអង្គបានវាយលុកលើមេទ័ពម៉ាកនៃប្រទេសអូទ្រីសនៅឯទីក្រុងអ៊ូលមហើយមេទ័ពម៉ាកមិនបានត្រៀមលក្ខណៈចំពោះការវាយប្រហារនេះទេចឹងគាត់ចុះចាញ់ភ្លាមៗទន្ទឹមនឹងនេះកងកម្លាំងរុស្ស៊ីចាប់ផ្ដើមធ្វើដំណើរទៅកាន់ប្រទេសអូទ្រីសដែរដូច្នេះហើយណាប៉ូឡេអុងបដិញ្ញាចិត្តវាយលុកលើកងកម្លាំងរុស្ស៊ីមកតង់ពីលើទៀត
ចុងកងទ័ពខ្លាំងក្លាទាំងពីរផ្ទុះឡើងនៅឯទីក្រុងអូស្ទើគ្លីតស៍ណាប៉ូលេអុងពេលនោះគឺទទួលជោគជ័យម្ដងទៀតវាយសធប់ហ្មងជ័យជម្នះនេះនាំឲ្យមានសន្ធិសញ្ញាសន្តិភាពដែលហៅថាសន្តិភាពទីក្រុងព្រេសប៊ឺកយោងតាមសន្ធិសញ្ញានេះអូទ្រីសត្រូវបានបង្ខំឲ្យលះបង់ទឹកដីទៅប្រទេសអាល្លឺម៉ង់និងអ៊ីតាលីទោះបីជាយ៉ាងណាក៏ដោយស្ដេចណាប៉ូលេអុងមិនទាន់ពេញចិត្តទេពីព្រោះទ្រង់ចង់កាន់កាប់ទឹកដីអង់គ្លេសព្រះអង្គបានកោះហៅមេទ័ពទាំងឡាយមកប្រជុំពិភាក្សាយុទ្ធសាស្ត្រក្នុងការធ្វើសង្គ្រាមសេដ្ឋកិច្ចជាមួយអង់គ្លេសគោលបំណងចម្បងរបស់ទ្រង់គឺកាត់ផ្ដាច់នៅទំនាក់ទំនងចំណងពាណិជ្ជកម្មនិងបង្ខំអង់គ្លេសមិនឲ្យធ្វើសង្គ្រាមនៅលើទឹកដីអឺរ៉ុបទេអង់គ្លេសគេនៅឆ្ងាយដោយសារតែនៅដីកោះកោះធំបាទដោយសារតែយុទ្ធសាស្ត្រនេះណាប៉ូលេអុងបានវាយលុកលុយលើប្រទេសព័រទុយហ្គាល់ដែលមានទំនាក់ទំនងសេដ្ឋកិច្ចយ៉ាងជិតស្និទ្ធជាមួយអង់គ្លេសទោះបីជាសកម្មភាពនេះបានបំផ្លាញសេដ្ឋកិច្ចអង់គ្លេសក៏ដោយវាក៏បានធ្វើឲ្យខូចសេដ្ឋកិច្ចបារាំងដែរហើយវាមិនមែនកត្តាសម្រេចទេណាប៉ូលេអុងបានប្រើកងទ័ពនៅក្នុងប្រទេសអេស្ប៉ាញដែលជាសម្ព័ន្ធមិត្តរបស់ទ្រង់ដើម្បីទម្លាក់ស្ដេចឆាលទី4ហើយជំនួសដោយបងប្រុសរបស់ទ្រង់ឈ្មោះថាយូសេបបូណាប៉ាតឲ្យឡើងគ្រងរាជ្យអញ្ចឹងនេះសបញ្ជាក់ឲ្យឃើញពីកំហុសឆ្គងដ៏ធំធេងមួយរបស់ទ្រង់ប្រជាជនអេស្ប៉ាញបានធ្វើការបះបោរបាទឈានដល់ការមានសង្គ្រាមបង្ហូរឈាមនៅសម័យកាលណាប៉ូលេអុងបាទគិតទៅគាត់ជាអធិរាជប្រទេសអ៊ីតាលីគាត់ជាស្ដេចប្រទេសបារាំងគាត់វាយអេស្ប៉ាញឲ្យបងគាត់ទៅធ្វើស្ដេចនៅអេស្ប៉ាញទៀតយីមិនធម្មតាទេបាទណាប៉ូលេអុងអញ្ចឹងប្រជាជនអេស្ប៉ាញក៏បានធ្វើការបះបោរដល់ដំណៀនសង្គ្រាមបង្ហូរឈាមនៅសម័យកាលណាប៉ូលេអុងហ្នឹងក្នុងរយៈពេល6ឆ្នាំក្រោយមកកងទ័ពណាប៉ូលេអុងស្លាប់ផងរបួសផងបាទប៉ុន្តែនៅទីបំផុតកងទ័ពរបស់ទ្រង់គឺបានកម្ចាត់កងកម្លាំងអេស្ប៉ាញកងនាវាចរអង់គ្លេសក្រោមការដឹកនាំរបស់មេទ័ពចនមនៅចន្លោះឆ្នាំ1809និង813ណាប៉ូលេអុងបានទទួលតំណែងជារាជានុសិទ្ធ Grand Duchy of Berg ជំនួសបងប្រុសទ្រង់គឺល្វីបូណាប៉ាតអញ្ចឹងកងទ័ពបារាំងបានឈ្នះចម្បាំងនៅសមរភូមិ Appenzell Ecbuhal Aspern Essling ដែលបណ្ដាលឲ្យមានសម័យកាលសន្តិភាពមួយទៀតប៉ុន្តែសម័យកាលសន្តិភាពនេះបានបញ្ចប់នៅឆ្នាំ1812នៅពេលដែលស្ដេចរុស្ស៊ីសារអាឡិចសាន់ដឺប្រឆាំងនឹងណាប៉ូលេអុងហើយសង្គ្រាមបង្ហូរឈាមបានកើតឡើងហើយកងទ័ពបារាំងទប់ទល់ជាមួយនឹងកងកម្លាំងដ៏មានសមត្ថភាពមកពីប្រទេសរុស្ស៊ីបាទហើយជាបើសិនយើងពិចារណាត្រឡប់មកវិញណាប៉ូលេអុងសង្ឃថាជាស្ដេច3ប្រទេសបាទគាត់ម្នាក់ឯងគាត់ខ្លាចជាស្ដេច3ប្រទេសស្ដេចអ៊ីតាលីស្ដេចបារាំងស្ដេចអេស្ប៉ាញបាទចំនួនចាប់ពីឆ្នាំ1804ដល់ឆ្នាំ1804ដល់1809 5ឆ្នាំវាយធ្វើស្ដេចបាន3ប្រទេសអូយមិនធម្មតាមិនធម្មតាចុងពេលនេះគឺទុបទល់ជាមួយរុស្ស៊ីវិញម្ដងចាប់ផ្ដើមស្ដេចសារអាឡិចសាន់ដឺរបស់រុស្ស៊ីចេញមកវាយគ្នាអាកាសធាតុត្រជាក់ខ្លាំងណាស់ហើយការវាយលុកខ្លាំងក្លារបស់កងទ័ពរុស្ស៊ីបានជះឥទ្ធិពលលើកងទ័ពបារាំង
ទួបបានចាប់ដើមជាកងជួរមុខមានចំនួន650,000នាក់ប៉ុន្តែនៅទីបំផុតកងទ័ពគឺអត់ដល់40,000នាក់ទេដែលបានឆ្លងកាត់ទន្លេបេរេស៊ីណាដើម្បីគេចខ្លួនវាបាត់ឡើង 90% ជាងព្រុស៊ីយ៉ាបានចូលរួមជាមួយសម្ព័ន្ធម្ដងទៀតដែលរួមមានបាទព្រុស៊ីយ៉ានេះគឺរុស្ស៊ីហ្នឹងដែលរួមមានសន្តោសព្រុស៊ីយ៉ានេះគឺជាសម្ព័ន្ធមួយដែលមានរុស្ស៊ីអង់គ្លេសអេស្ប៉ាញប៉ូទុយហ្គាល់ហើយបន្ទាប់មកគឺមានសុយអែតបន្ទាប់មកគឺមានអូទ្រីសបានចូលរួមនៅក្នុងសម្ព័ន្ធព្រុស៊ីយ៉ានេះដែរនៅទីបំផុតកងទ័ពបារាំងត្រូវបានហ៊ុមព័ទ្ធដោយកម្លាំងមានទំហំទ្វេដងនៅសមរភូមិប្រជាជាតិគេហៅថា Battle of Nation នៅថ្ងៃទី16ដល់ថ្ងៃទី19ខែតុលាឆ្នាំ1809ហ្នឹងគឺនៅទីក្រុង Leipzig កងទ័ពរបស់ណាប៉ូលីអុងគឺកាត់បន្ថយមកនៅត្រឹម100,000នាក់ទប់ទល់នឹងទ័ពសម្ព័ន្ធមិត្តជាងកន្លះលាននាក់បាទនេះប្រហែលជាការចាប់ផ្ដើមនៃការធ្លាក់ចុះផងនៃស្ដេចណាប៉ូលីអុងបរាជ័យចុងក្រោយរបស់ព្រះអង្គគឺដោយសារស្នាដៃសេនាប្រមុខ Duke of Wellington និង Gerhard Leberich von Blücher នៅឯសមរភូមិ Waterloo ដែលបច្ចុប្បន្នជាប្រទេសបែលហ្សិកគឺជាការចាញ់ចុងក្រោយនៅថ្ងៃទី18ខែមិថុនាឆ្នាំ1815ណាប៉ូលីអុងបានជាប់ពន្ធនាគារក្រោយមកត្រូវបាននិរទេសដោយកងទ័ពអង់គ្លេសទៅកាន់កោះ Saint Helena គឺចម្ងាយ2800គីឡូម៉ែត្រពីមហាសមុទ្រអាត្លង់ទិកខាងត្បូងគឺចាប់ពីថ្ងៃទី15ខែតុលាឆ្នាំ1815តទៅខណៈពេលនិរទេសជាមួយមន្ត្រីស្មោះត្រង់មួយក្រុមតូចណាប៉ូលីអុងនិយាយអំពីប្រវត្តិរបស់ទ្រង់ឲ្យមន្ត្រីសរសេរតាមនិងរិះគន់អ្នកដែលចាប់បង្ខាំងទ្រង់ដោយទ្រង់ព្រះអាពាធជាយូរមកហើយនៅលើកោះ Saint Helena ណាប៉ូលីអុងបានសោយទីវង្គតនៅថ្ងៃទី5ខែឧសភាឆ្នាំ1821វាចាចុងក្រោយរបស់ទ្រង់គឺបារាំងកងទ័ពមេទ័ពនិងឈ្មោះភរិយា Josephine ចឹងបើយើងរំលឹកឡើងវិញបន្តិចនៅក្នុងជីវប្រវត្តិរបស់ណាប៉ូលីអុងបាទគឺគាត់ជាជនជាតិអ៊ីតាលីហើយនៅវ័យត្រឹម16ឆ្នាំបានក្លាយជាមេដឹកនាំកំភ្លើងធំបន្ទាប់មកគឺគាត់ត្រូវបានគេតែងតាំងនៅឆ្នាំ1804ជាអធិរាជនៅអ៊ីតាលីបន្ទាប់មកជាក្សត្រនៅប្រទេសបារាំងនៅឆ្នាំ1805 1809គាត់ដកបងគាត់ចេញគាត់ធ្វើជាអ្នកគ្រប់គ្រងឋានៈស្មើនឹងប្រមុខរដ្ឋគ្រប់គ្រងគាត់គ្រប់គ្រង3ប្រទេសប៉ុន្តែដោយសារតែអង់គ្លេសប៉ូទុយហ្គាល់អេស្ប៉ាញសហការគ្នាជាសម្ព័ន្ធមិត្តវាយលុកវិញទោះបីជាវាយមិនបែកប៉ុន្តែរុស្ស៊ីគឺជាផ្នែកមួយនៃការវាយបំបែកគាត់បានអញ្ចឹងណាប៉ូលីអុងមានប្រវត្តិបែបហ្នឹងអញ្ចឹងគាត់កើតនៅឆ្នាំ1769គាត់ស្លាប់នៅឆ្នាំ1821 69 79 89 99ហើយ09 09 019
គាត់ស្លាប់នៅអាយុ52ឆ្នាំណាប៉ូលេអុងបូណាប៉ាតស្លាប់នៅអាយុ52ឆ្នាំអូខេអញ្ចឹងនេះជារឿងរ៉ាវខ្លីៗបាទស្ដីអំពីណាប៉ូលេអុងកាពុតខ្ញុំមានសភៅណាប៉ូលេអុងមួយទៀតក្រាស់ហាក្រាស់ហាតែបើសិនជាក្រាស់វាត្រូវតែមានភាកកុំឲ្យបងប្អូនពិបាកស្ដាប់ជាទូទៅគឺចន្លោះតែ20ជាងដល់30នាទីជាងខ្ញុំនឹងអានសភៅចំឲ្យបានអរគុណថ្ងៃក្រោយយើងនឹងជួបគ្នានៅសិភៅថ្មីជាច្រើនទៀតដែលខ្ញុំគិតថាគួរតែដល់កាលម៉ាក់ណាកាលម៉ាក់ហើយបាទយើងនឹងនិយាយពីសិភៅគាត់ទៀតបន្តទៀតអរគុណយើងជួបគ្នានៅគ្លីបវីដេអូក្រោយទៀតកុំភ្លេច Subscribe Channel YouTube របស់ខ្ញុំស៊ីធូនណាថានផងបាទជម្រាបលា